ចេចេមួយថ្ងៃនេះញ៉ាំបាយតលងពេកចេចេមានម្ហូបណាធ្វើឲ្យលឿងញ៉ាំទៅឆ្ងាញ់អត់អញ្ចឹងថ្ងៃនេះញ៉ាំនៅមកចប់សាច់មាន់មួយចេចេបានអត់គ្រឿងផ្សំថ្ងៃនេះចេចេក៏មានអីច្រើនដែរអូនចេចេមានអាមាន់មាន់ស្រែប៉ុន្តែអូនចង់ទិញមាន់អីក៏បានដែរហើយចេចេមានការ៉ុតធ្វើឲ្យទឹកស៊ុបញ៉ាំទៅវាមានជាតិបន្តគ្នាចាដំបូងខ្ញុំកាក់សាច់មាន់សិនប៉ុន្តែខ្ញុំយកជាអិនផ្សេងយកសាច់ផ្សេងមិនខ្ញុំកាក់នៅបន្តគ្នាបុគ្គលិករបស់ខ្ញុំគាត់ចាក់កាក់បន្តគ្នាពីមុនគាត់ធ្វើការធ្វើកន្លែងក្រុមហ៊ុនកាក់សាច់មាន់នៅថៃបន្តគ្នាចា គាត់ធ្វើចិត្ត10ឆ្នាំប៉ុន្តែឥឡូវគាត់មានធ្វើទៀតទេអញ្ចឹងគាត់ធ្វើការមួយខ្ញុំមកតគ្នាគាត់កាក់សាច់មាន់ស្អាតសាច់មួយជាអិនគាត់កាក់ផ្សេងគ្នាទាំងអស់មកតគ្នាចាអញ្ចឹងគាត់មានបបពិសោធន៍ពិតពិតដបងកាក់សាច់មាន់មកតគ្នាចាអញ្ចឹងឥឡូវគាត់ធ្វើការឲ្យខ្ញុំគាត់កាក់សាច់មាន់មើលទៅតំណងត្រូវមកតគ្នាចាហើយខ្ញុំក៏ប្រើការ៉ុតដែរខ្ញុំធ្វើទឹកស៊ុបមកតគ្នាដឹងមូលហេតុគេមកតគ្នាធ្វើទឹកស៊ុបមកតគ្នាប្រើការ៉ុតសាច់ថៅឲ្យទឹកស៊ុបមកតគ្នាកិនទាំងមានជីកឆ្ងាញ់មកពីនៅការ៉ុតមួយសាច់ថៅអាវាមានជីកអ៊ំម៉ាមីធម្មជាតិមកតគ្នា ជឹកអឹមម៉ាមីនឹងវាធ្វើឲ្យទឹកស៊ុបបន្តនេះឆ្ងាញ់ឆ្ងាញ់មកតនេះអត់មានប្រើប៊ីចេងវាក៏ឆ្ងាញ់ដែរហើយសម្លថ្ងៃនេះចង់ឆ្ងាញ់បើមកតាអត់គ្នាកុំលេចមានគល់លឹកត្រីមកតនេះចាគ្រឿងសាំក៏អត់មានអីមកតនេះមានតំណឹងមកតនេះឥឡូវខ្ញុំកាត់គ្រឿងសាំអស់ហើយខ្ញុំទៅឆ្ងាវជអិនតនីមន់សិនយកជអិនតនីមន់ខ្ញុំដាក់ជួយឆ្នាំងហើយខ្ញុំមានកតុំក្រហមលីងមួយក្បាលជីវង្សូយក្បាលស្លឹកកតុំមួយស្ករគ្រាប់តិចមួយអំបិលគ្រាប់តិចខ្ញុំឆ្ងាវឲ្យវាចិនជីកសិនមកតនេះខ្ញុំធ្វើទឹកស៊ុបហើយសអាសាច់មាន់មកតនេះមើល វ៉ាវក៏កាត់មើលទៅតអូងស្អាតធ្វើបាតកនេះចាឥឡូវខ្ញុំកាត់ដឹមដឹមហើយបាតកនេះដឹងអត់សាច់មាន់បាតកនេះយកជាអិនវាជិនហើយបាតកនេះញ៉ាំតែសាច់វាវាឆ្ងាញ់ពិនមាត់ហ្មងហើយវាជៀកទៀតហើយឲ្យកូនក្មេងញ៉ាំក៏ល្អដែរមកពីអត់មានជាប់ជាអិនបាតកនេះសាច់មាន់ខ្ញុំកាត់ហើយឥឡូវខ្ញុំទៅដាំគ្រឿងសាំលាជួសាច់មាន់បាតកនេះខ្ញុំមានកន្ទឹមក្រហមកន្ទឹមសល្មៀកមួយមតិបាតកនេះដាំឲ្យវាមុតសិនហើយបាតកនេះលាចូលសាច់មាន់បាតកនេះ ហើយសាច់មាន់ខ្ញុំក៏លាម្សៅស៊ុបធ្វើពីបន្លែរបស់ខ្ញុំធ្វើតដែរមកពីខ្ញុំចូលចិត្តញ៉ាំរសជាតិសាបមកតនេះហើយម្សៅស៊ុបធ្វើពីបន្លែរបស់ខ្ញុំអត់មានជាតិប៊ីចេងទេអញ្ចឹងបងបងអ្នកតមជាតិប៊ីចេងមកតនេះញ៉ាំម្សៅស៊ុបរបស់ខ្ញុំបានហើយខ្ញុំលាល្មៀកសកប្រេងចង់មួយប្រេងម៉ាតេហើយខ្ញុំលាកន្ទុំក្រហមកន្ទុំសមួយល្មៀកខ្ញុំបុកមុននឹងមកតនេះខ្ញុំក៏ដាក់ចូលសាច់មាន់ដែរហើយខ្ញុំកូរឲ្យសាច់មាន់នឹងចូលជាតិគ្នាសិនមកតនេះបើតនេះមើលទៅតំណងធ្វើតនេះអានឹងសិតទាំងអស់មកតនេះញ៉ាំទៅវាជាតិមកលាគ្រឿងចូលសាច់មាន់ហើយខ្ញុំទុកនឹងសិនឥឡូវឆ្នាំងទឹកស៊ុបរបស់ខ្ញុំវាពុះហើយមកតនេះ ហើយខ្ញុំដាក់គល់លឹកត្រីចូលខ្ញុំឆ្ងាវឲ្យជិនមាន់នឹងវាចិនជីកសិនឥឡូវខ្ញុំទៅចាសាច់មាន់មកតគ្នាខ្ញុំមានប្រេងចូលតិចខ្ញុំដាក់កន្ទុំក្រហមកន្ទុំសមួយល្មៀកខ្ញុំបុកមួយនឹងមកតគ្នាខ្ញុំដាក់ចូលខ្ញុំចាតិចឲ្យវាឈ្ងុយហើយខ្ញុំដាក់សាច់មាន់ចូលខ្ញុំចាមកតគ្នាមើលទៅតំណងធ្វើមកតគ្នាហើយទឹកស៊ុបខ្ញុំឥឡូវវាចិនជីកទាំងអស់ហើយខ្ញុំដាក់ការ៉ុតចូលមកតគ្នាចាហើយខ្ញុំឆ្ងាវឲ្យការ៉ុតនឹងទិនសិនឥឡូវខ្ញុំយកគល់លឹកត្រីចិនមកតគ្នាចាំតិចខ្ញុំដាក់សាច់មាន់ចូលអញ្ចឹងឆ្នាំងវាមើលទៅវាតំណងមកតគ្នាចាសាច់មាន់ខ្ញុំខមួយនឹងហើយមកតគ្នា ខ្ញុំដាក់ចូលឆ្នាំងទឹកស៊ុបខ្ញុំឆ្ងាវមួយឆ្អិនតានីមាន់មកតនេះអញ្ចឹងខ្ញុំមានមួយឆ្នាំងទឹកស៊ុបសាច់មាន់ឆ្ងាញ់មែនតើមកតនេះចាហើយវាជាតិហ្មងអញ្ចឹងគ្រឿងទេខ្ញុំដាក់ចូលឆ្នាំងទឹកស៊ុបនឹងអត់មានអីច្រើនទេមកពីខ្ញុំញ៉ាំរសជាតិសាបតនេះអញ្ចឹងខ្ញុំដាក់តែម្សៅស៊ុបធ្វើពេលបន្លែរបស់ខ្ញុំទួតមួយអំបិលចូលតិចបានហើយប៉ុន្តែមកតនេះចង់ញ៉ាំគ្រឿងទេអីច្រើនមកតនេះលាតាមរសជាតិគ្រូសាមកតនេះចង់ញ៉ាំបានមកតនេះមកហុកថ្ងៃនេះក៏ងាយស្រួលធ្វើដែរមកតនេះអត់មានអីច្រើនទេចាហើយបើតនេះមានបន្លែបើតនេះដាក់បន្លែចូលហើយខ្ញុំថ្ងៃនេះខ្ញុំញ៉ាំមួយនំបញ្ចុកមកតនេះបើតនេះចង់ញ៉ាំមួយបាយក៏ឆ្ងាញ់ដែរ ហើយទឹកស៊ុបនេះជាតិមែនទេមកតនេះប៉ុន្តែខ្ញុំជួយចិត្តជាងគេនឹងសាច់មាន់មកតនេះយកជាអិនវាចិនហើយមកតនេះហើយមកតនេះញ៉ាំតែសាច់វាទៅអូយវាឆ្ងាញ់ពេញមាត់ហ្មងចាអញ្ចឹងបងតាអរគ្នាកុំលេចតាមដានវីដេអូរបស់ខ្ញុំធ្វើតាមរសជាតិឆ្ងាញ់ខ្លាំងមកតនេះហើយល្មៀបញ៉ាំក៏ល្អសុខភាពដែរជូនមកតនេះតាមដានវីដេអូរបស់ខ្ញុំធ្វើបាននំបញ្ចុកសាច់មាន់ឆ្ងាញ់ចាថ្ងៃនេះអញ្ជើញមកតនេះញ៉ាំនំបញ្ចុកសាច់មាន់មួយខ្ញុំមកតនេះចាអូយមកតនេះដឹងអត់មួយថ្ងៃមួយថ្ងៃអត់ដឹងធ្វើម្ហូបអីគេទេអញ្ចឹងធ្វើនំបញ្ចុកសាច់មាន់ញ៉ាំប៉ុន្តែថ្ងៃនេះខ្ញុំចិត្តរំលែកនឹងសាច់មាន់តនេះញ៉ាំទៅវាពេញមាត់ហ្មងឥឡូវខ្ញុំសាកមួយជីកសិនមកតនេះ អូជាតិមែនទេមកតនេះវាជាតិហើយវាអូឆ្ងាញ់ពេញមាត់ហ្មងអឺនំបញ្ចុកនេះមកតនេះធ្វើឲ្យកូសាញ៉ាំក៏បានដែរសាក់នំនំបញ្ចុកសិនហើយកុំលេចដាក់ទឹកថៃមកទេចូលតិចអឺអឺអឺឆ្ងាញ់មកតនេះឆ្ងាញ់ខ្លាំងអឺវ៉ាវសាច់មាន់ឆ្ងាញ់ពេញមាត់អឺអូឆ្ងាញ់មែនឆ្ងាញ់ខ្លាំងមកតនេះអឺរសជាតិជាតិហ្មងអឺអឺខ្ញុំហូបសាំមិញប៉ុន្តែញ៉ាំទៅក៏ឆ្ងាញ់មួយយ៉ាងដែរបាទតានេះចានឹងញ៉ាំនំបញ្ចុកសាច់មាន់មកតានេះហើយក្លៀនទឹកត្រជាក់អត់តានេះឃើញខ្ញុំហើយខ្ញុំញ៉ាំទឹកត្រជាក់មួយចាំថ្ងៃហ្មងចាមកពីទឹកត្រជាក់របស់អានប្រាំងរបស់ខ្ញុំធ្វើតហ្នឹងញ៉ាំទៅត្រជាក់ក្នុងចាតានេះ ហើយមានបតអនេះច្រើនអាជប់ខ្ញុំនៅក្រៅបតនេះនិយាយខ្ញុំខ្ញុំនៅក្រៅក្មេងជាងនៅទូរស័ព្ទច្រើនហើយសាច់ខ្ញុំក៏នៅអាវានៅសបតនេះទុនបតនេះមកពីខ្ញុំញ៉ាំអាហារសុខភាពយូរឆ្នាំហើយហើយខ្ញុំញ៉ាំសាបតនេះហើយខ្ញុំញ៉ាំអីមានជីក្លិនអីហ្នឹងខ្ញុំញ៉ាំទឹកអីត្រជាក់ជួយខ្ញុំក្នុងខ្ញុំវិញបតនេះចាតែបតនេះឃើញមើលសាច់ខ្ញុំនៅស្អាតនៅល្អដែរចាយប់ផ្សាយបារាំហើយបតនេះគុំគុំនិយាយឲ្យគេដឹងអីមួយខែទៀតបតនេះឆែកហើយ។